ដៃ mắt ជាទីមេត្រីក្រ ாய் ល្បីថាខ្មែរជាកាបូកបញ្ជូលគ្នារវាងចិននិងឥណ្ឌាស្រាប់តែខាត់សុខិមពោលពាក្យបែបនេះទៅកាន់អង្គពិជ័យឋានចាចឹងដឹងថាតើខាត់សុខិមមានន័យបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ការពិពេលថ្មីថ្មីកន្លងទៅនេះវីដេអូរបស់បុគ្គលិកវិទ្យុ ABC ពីរអ្នកផ្សព្វផ្សាយផលិតផលទឹកដោះគោឆ្លាតនយាយភ្ជាប់ជាមួយប្រវត្តិសាស្ត្ររបស់ខ្មែរថាយើងត្រូវចាំណាខ្មែរជាការបោកបញ្ជូលគ្នារវាងចិននិងឥណ្ឌាធ្វើឲ្យមហាជនមានការប្រតិកម្មនិងអសំណើចយ៉ាងខ្លាំងក្នុងចំណោមអ្នកប្រតិកម្មជាច្រើននោះក៏មានតារាពហុជំនាញគឺអ្នកនាងខាត់សុខីមផងដែរលោកឪពុកលាវខាត់របស់កូនហេតុអ្វីបានជាមិនប្រាប់កូនថាយើងជាកូន កាត់ឥណ្ឌានឹងចិនអញ្ចឹងដោយខ້ອຍអ្នកនាងខាសុខីមបង្ហោះសារនិយាយបែបនេះអ្នកឡើងមណ្ដាយសង្គម Facebook ចូលទៅខមមិនប្រងព្រៀតបែបអស់សំណើចជាការប្រតិកម្មដែរថាបងខីមចេះដុតឈឺឈឺទៀតពេលដឹងយឺតពេលបាត់ខ្ញុំជាប់ខ្សែចិនដែរលោកអើយហើយក៏មាននៅការបញ្ចេញមតិបែបលេងសើចជាច្រើនទៀតផងដែរជុំវិញរឿងនេះផងដែរប្រដេចជគុណ ព្រះគុណម្ចាស់មួយអង្គដែលប្រើប្រាស់គណនី Facebook មានឈ្មោះថាឈួនបានបានលើកជាយបល់ថាពួកគាត់លក់ទឹកដោះគោមិនមែននេតិប្រវត្តិសាស្ត្រទេបងប្អូនសូមបងប្អូនជាតិខ្មែរយើងទាំងអស់ជួយស្វែងយល់និងសិក្សាបន្ថែមទៀតថាតើបាក់ធំក្សត្រីនៃកម្ពុជាយើងជាជំនឿជាតិចិនដោយគាត់ថាមែនឬអត់ ផែនអីបានជាមុខតនភាពជាខ្មែរចេះតែបាត់បង់បែបនេះអនុជាជាតិខ្មែរណាស់គ្មានអ្នកបញ្ថោកយើងទេពេលខ្លះគឺយើងខ្លួនឯងនេះហើយចារឿងនេះកំពុងតែល្បីពេញម្លងក្នុងសង្គមខ្លាំងមែនទែនដែលពិធីក៏ក៏ដូចជាពិធីការណី២រូបរបស់វិទ្យុ ABC បាននិយាយថាពូចសាសខ្មែរយើងគឺកើតចេញមក២ចិនកាត់ឥណ្ឌា ដោយបាននិយាយថាព្រះនាងលីវយីគឺជាចិនហើយប្រบาทហ៊ុនទៀនគឺជាឥណ្ឌាដូច្នេះហើយពូជខ្មែរយើងគឺកាត់ចិនឥណ្ឌាប្រវត្តិសាស្ត្រមួយនេះធ្វើឲ្យមហាជនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមគឺប្រតកម្មខ្លាំងមែនទែនក៏បានចូលបាច់ចៃមតិជាច្រើនខឹងក៏ដោយជា share ដាក់ caption លក្ខណៈលេងសើចផងដែរ ជាស្ដែងដូចជាអ្នកនាងខាសុកឹមជាដើមក៏បានបាញ់ចាញ់មតិពែពន់ជាមួយនឹងរឿងនេះដែរថាសູ່លោកឪពុកលាវខាត់ថាតើហេតុអ្វីលោកឪពុកមិនប្រាប់កូនថាពូជសាសខ្មែរយើងកាត់ចិន hay នឹងឥណ្ឌាតាមរយៈពាក្យពេចពេចនេះគឺអ្នកនាងខាសុកឹមគឺដុតឈឺឈឺខ្លាំងមែនតើ តើប្រិយមិត្តយល់យ៉ាងណាដែរចំពោះការលើកឡើងបែបនេះសូមបងប្អូនចូលប ình ច័យមតិម្នាក់មួយចា៎អរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតតងនឹង program នេះដែរក៏សូមបិយចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅ program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា